ប្រូ4នាក់នេះបើសិនជាបានឃើញវីដេអូហ្នឹងហើយកុំភ្លេច chat មកខ្ញុំផងបើសិនជាចង់មានរឿងធំមួយខ្ញុំតាមពិតហ្គេមខ្ញុំលេងដើម្បីសប្បាយទេខ្ញុំលេងអត់ទុកសាច់ទេប៉ុន្តែខ្ញុំមកចូលចិត្តទង្វើរបស់ប្រូ4នាក់ហ្នឹងទេចឹងបើបានឃើញហើយកុំភ្លេច chat មកកាន់ខ្ញុំផងជា fan ខ្ញុំស្គាល់ខ្ញុំស្រាប់ហើយដឹងចរិតខ្ញុំស្រាប់ហើយខ្ញុំអត់ដែរតែមានគំនិតទៅចង់ឆ្លោះជាមួយអ្នកណាទេក្រៅពីវីដេអូកំប្លែងគឺខ្ញុំមិនដែរធ្វើវីដេអូមួយណាដែលថាចង់ឆ្លោះជាមួយគេទេហើយវីដេអូមួយនេះគឺខ្ញុំកើតទុកមិនសុខចិត្តជាមួយនឹងប្រូ4នាក់ដែលខ្ញុំលេងប៉ះពួកគាត់ដែលគាត់ធ្វើទង្វើដែលខ្ញុំទទួលយកបានអ្នកគ្នាទីទៀតខ្ញុំនឹងដាក់វីដេអូពួកគាត់ដែលគាត់ធ្វើទង្វើដាក់ខ្ញុំដែលខ្ញុំទទួលយកបានហ្នឹងថាតើពួកគាត់ធ្វើទង្វើបែបណាហើយវីដេអូនេះក៏ចង់សុំទោសទៅកាន់អ្នកទាំងអស់គ្នាដែរដែលវីដេអូនេះអត់បានធ្វើស្បាយស្បាយដូចវីដេអូមុនមុនឡើយយើងចូលដល់ topic ដែលយើងត្រូវនិយាយហ្មងទៅកន្លែងហ្នឹងគឺខ្ញុំនៅសល់ម្នាក់ឯងហើយគ្នាគាត់គឺនៅសល់3នាក់អញ្ចឹងកន្លែងហ្នឹងអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំឲ្យតណាគឺពួកគាត់3នាក់ហ្នឹងពួកគាត់ធ្វើទង្វើមួយដែលខ្ញុំអត់អាចទទួលយកបាននោះគឺគាត់អត់បាញ់ខ្ញុំទេអ្នកគ្នាគឺគាត់បុក team ជាមួយខ្ញុំ ស្អីគេ គឺខ្ញុំមានការកេងចិត្តជាខ្លាំងគឺខ្ញុំអត់អាចទទួលយកបានទេចំពោះទង្វើមួយនេះដែលពួកគាត់ធ្វើដាក់ខ្ញុំគឺខ្ញុំទទួលយកបានទេដាច់ខាតគឺខ្ញុំអត់ទទួលយកបានទេទាំងអស់គ្នាគិតមើលខ្លួនឯងគ្នាគាត់3នាក់ខ្ញុំនៅសល់ម្នាក់ឯងទេបើសិនជាពួកគាត់បាញ់ខ្ញុំគឺពួកគាត់បានជាជីបាត់ហើយអ្នកគ្នាតែគាត់អត់បាញ់ទេគាត់បុក team មួយខ្ញុំហើយអ្វីដែលសំខាន់ដែលខ្ញុំរត់តែទទួលយកបាននោះគឺពួកគាត់រត់ចេញក្រៅ zone ឲ្យខ្ញុំបានលេខ1ទៀតខ្ញុំអត់អាចទទួលយកបានទេហេតុអីក៏ល្អល្អយ៉ាងនេះហេតុអី អញអស់និយាយមក អញ្ចឹងមកបានឃើញហើយកុំភ្លេច chat មកខ្ញុំចង់ស្គាល់មុខហេតុអីក៏ពួកប្រូប្រូឯងនឹងល្អល្អមកខ្ញុំរត់បាននេះល្អខ្លាំង Yeah bro សម្រាប់ចឹងហ៎តាហ្នឹងហើយ អញ្ចឹងវីដេអូហ្នឹងក៏មានអីច្រើនដែរអ្នកគ្នាក៏មានតែប៉ុណ្្នឹងទេហើយសម្រាប់គ្នាយើងដែលគាត់ចង់ top up diamond កុំភ្លេច website ឆៃ top up អ្នកគ្នា link website ហ្នឹងខាងក្រោម comment ហ្នឹងឬក៏គ្នាយើង chat ទៅកាន់ page ប្រកបក៏បានឈ្មោះខ្ញុំទុកនៅលើ caption ហ្នឹងដូចគ្នាអញ្ចឹងវីដេអូហ្នឹងក៏មានប៉ុណ្្នឹងទេbye bye ជប់ជប់។